អរគុណបងប្អូនកូនក្មួយទាំងអស់គ្នាដែលតែងតែខមមិនជូនពោពុណិតឆាប់ជាពុណិតឆាប់ជាសះស្បើយយាយទៅទទួលបានខមមិននឹងជឿនខ្លាំងមែនតែពូគាត់បាន reply អស់តែក្មួយហើយដល់ថាទៅជឿនពេកចឹងពូធ្វើវីដេអូនេះ reply តែម្ដងទៅឥឡូវនេះពូកំពុងនៅតាមផ្លូវទៅប៉ែត check up ជើងពូឲ្យតែដាក់កាហ្វេមួយកែវហ្វិនបន្ទាប់មកលាបជាមួយនឹង layer ទឹកអប skin survive មានកូន layer ទឹកអប skin survive នេះដាក់តាមខ្លួនគឺស្រួលខ្លាំងមែនតែក្មួយដូចជាស្ដាយពូទៅប៉ែតចឹងគឺមុនទៅដល់ប៉ែតពូលាបឲ្យហើយដើម្បីឲ្យក្លិនខ្លួនរបស់ពូក្អូបចឹងពេលទៅដល់ប៉ែតអ្នកគ្រូប៉ែតលោកគ្រូប៉ែតគាត់នៅក្បែរពូទៅគាត់ទទួលបាននៅក្លិនស្រស់ស្រាយពីពូនេះទឹកអប skin survive នេះក្មួយខ្លះគាត់ច្រឡំថាគ្រាន់តែលាបដើម្បីតែក្អូបតែមិនធ្វើតែក្អូបឯងក្មួយអត្ថប្រយោជន៍របស់លេទឹកអប skin survive នេះច្រើនខ្លាំងមែនតើជួយឲ្យស្បែកយើងទន់ភ្លឺរលោងមានសំណើមហើយជួយឲ្យសទៀតហើយសនេះគឺមិនមែនដូចលេលាយលាបភ្លាមសមភ្លាមទេក្មួយគឺត្រូវការប្រើរយៈពេលដោយសារតែលេទឹកអប skin survive នេះជាលេសុតហើយគឺផ្ដោតទៅលើក្លិនខ្លួនក្អូបហើយនៅសុខភាពស្បែកយើងគឺមានសុខភាពល្អហើយនេះពូបានមកដល់ប៉ែតឯងក្មួយដើម្បីឲ្យអ្នកគ្រូប៉ែតគាត់លាងជាមួយនឹងមុខរបួសរបស់ពូក៏ដូចជាធ្វើចលនាហើយពាក់ព័ន្ធនឹងមុខរបួសរបស់ពូប៉ែតគាត់មើលទៅគាត់ថាអាច2ទៅ3ថ្ងៃទៀតគាត់ណាត់ជួបម្ដងទៀតដើម្បីលាងរបួសហើយកាត់ចេះហ្មងពាក់ព័ន្ធនឹងការដែលយើងវះកាត់តសៃ ACL ហ្នឹងមិនថាយើងវះហើយគឺយើងចប់ធំនឹងទេគឺវះហើយយើងត្រូវណាត់ជួបជាមួយនឹងប៉ែតធ្វើចលនាដើម្បីឲ្យសរសៃនឹងដើរស្រួលវិញជាមួយនឹងចលនាសាច់ដុំបើមិនជាយើងវះហើយយើងនៅទៅផ្ទះយើងអត់ធ្វើចលនាតាមគេទេគឺជើងយើងក៏អាចជាដូចដើមដែរឥឡូវនេះបើមិនកំពុងតែដំណើរការហើយកំពុងតែធ្វើចលនាឆ្កងរបស់ពូឲ្យបត់ចុះបត់ឡើងដើម្បីឲ្យសរសៃនឹងដើរស្រួលឡើងវិញហើយរយៈពេលគឺ20នាទីពាក់ព័ន្ធនឹងការបត់ឆ្កងចុះឡើងចុះឡើងនេះគឺគេតម្លើងលេខលោតដំបូងយើងធ្វើធំ30ដឺក្រេ40 50 60ចឹងទៅចឹងថ្ងៃនេះគឺពូធ្វើបានដល់60ដឺក្រេហើយហើយអ្នកគូប៉ែថាទៅលើក្រោយទៀតអាចបត់ឲ្យឡើងខ្ពស់ជាងនឹងទៀតចឹងឥឡូវនេះពូបានមកដល់ផ្ទះវិញហើយហើយសម្រាប់ជើងពូនេះអាចនិយាយបានថាឯងប្រសើរជាងមុនបានច្រើនដោយសារតែពេលពូដើរទៅគឺពូទម្លាក់ជើងដើរវាអត់សូវឈឺដូចមុនហើយពាក់ព័ន្ធជាមួយនឹងការកាន់ឈើច្រត់នេះគឺពូកាន់បែរអាចខ្ទង់មួយខែទៅមួយខែជាងទើបអាចដើរដោយអត់មានឈើច្រត់បានចាំមើលពូនឹងធ្វើវីដេអូបន្តបន្តទៀតពាក់ព័ន្ធនឹងការអាប់ដេតពីជើងរបស់ពូដោយសារតែមានគ្រួសារយើងឆាតមកសួរពូច្រើននិយាយទៅបញ្ហាដូចពូនឹងមានច្រើនករណីអ្នកខ្លះទៅអត់តន់វះអ្នកខ្លះទៅក៏វះហើយយ៉ាងទៅហើយនេះមកដល់ផ្ទះភ្លាមនឹងស្ទើរតែជាកម្លាំងចិត្តរបស់ពូហើយគាត់តែឃើញប៉ាប៉ាមកគឺកូនប្រុសកូនស្រីរត់មកអោបរត់មកថើបរត់មកសួរនាំអង្គុយពីលើគឺអូសប្បាយចិត្តខ្លាំងមែនតើចុងវីដេអូនឹងមានតែប៉ុណ្្នឹងទេអរគុណបងប្អូនកូនក្មួយទាំងអស់គ្នាដែលបានទស្សនាជំរាបលា